សរសៃទយោសសដែលអ្នកទាំងអស់គ្នាមើលឃើញនឹងកាពិតជាបំពង់អុកស៊ីសែនហើយហើយអ្វីបានជាយើងត្រូវការវានៅពេលលោតឆាត់យោចំពោះចងល់នេះខ្ញុំនឹងធ្វើការបកស្រាយនៅក្នុងវីដេអូនេះចឹងនេះគឺជាការលោតឆាត់យោរបស់ខ្ញុំផ្ទាល់ដើម្បីយកនៅ A license ឬក៏លិខិតអនុញ្ញាតកម្រិតទី1ហើយការលោតនេះគឺមានបំពាក់ទៅដោយបំពង់អុកស៊ីសែនព្រោះនៅពេលនោះអុកស៊ីសែនគឺមានកម្រិតស្ដើងគឺមានន័យថាពុំមានអុកស៊ីសែនគ្រប់គ្រាន់ឡើយសម្រាប់មនុស្សនៅលើយន្តហោះមានពីរមូលហេតុដែលតម្រូវឲ្យយើងប្រើប្រាស់នៅបំពង់អុកស៊ីសែនបន្ថែមនៅពេលដែលយើងឡើងទៅលើមេឃទី1គឺរយៈកម្ពស់ពីដីទៅលើមេឃក្នុងការលោតឆាត់យោនេះគឺយើងលោតនៅរយៈកម្ពស់12700 feet ឬប្រហែលជា 3.8 គីឡូម៉ែត្រពីដីទៅលើមេឃចឹងធម្មតារយៈកម្ពស់ប៉ុណ្ណេះបើសិនជាយើងលោតនៅទីតាំងដូចជានៅប្រទេសកម្ពុជាដែលមានរយៈកម្ពស់ស្មើទៅនឹងនីវ៉ូទឹកសមុទ្រគឺពុំសូវខ្វះអុកស៊ីសែនប៉ុន្មានទេប៉ុន្តែដោយសារតែខ្ញុំលោតនៅលើទីតាំងរដ្ឋ Colorado នៅក្នុងសហរដ្ឋអាមេរិកទើបធ្វើឲ្យកម្រិតអុកស៊ីសែនមានលក្ខណៈខុសគ្នាតែនេះគឺជាមូលហេតុទី2ដែលខ្ញុំនឹងបកស្រាយមុននឹងនិយាយអំពីមូលហេតុទី2ខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកយល់ពីរយៈកម្ពស់ពីរប្រភេទដែលប្រើប្រាស់នៅពេលហោះហើររយៈកម្ពស់ទី1គឺរយៈកម្ពស់ពីដីទៅលើអាកាសឬជាភាសាអង់គ្លេសហៅថា above ground level ឬក៏ហៅកាត់ថា AGL ដែលខ្ញុំសំហៅជាភាសាអង់គ្លេសនៅក្នុងមួយវីដេអូនេះតែម្ដង above ground level គឺវាស់ចាប់ពីដីទៅកាន់វត្ថុអ្វីមួយដែលមិននៅលើដីបើយើងស្ដាប់ទៅវារឿងសាមញ្ញបន្តិចតែចាំមើលខ្ញុំលើកឧទាហរណ៍សិនហើយទី2នោះគឺរយៈកម្ពស់ដែលធៀបទៅនឹងនីវ៉ូទឹកសមុទ្រឬក៏ MSL ដែលជាភាសាអង់គ្លេសគេហៅថា mean sea level ឧទាហរណ៍ថាបើសិនជាអ្នកទាំងអស់គ្នាឈរនៅលើដីនៅក្នុងទីក្រុង Denver នៅសហរដ្ឋអាមេរិករយៈកម្ពស់ above ground level ឬក៏រយៈកម្ពស់ពីដីទៅលើអាកាសគឺត្រឹមតែ0 feet ប៉ុណ្ណោះគឺមានន័យថា0ប៉ុន្តែបើសិនជាយើងគិតរយៈកម្ពស់ធៀបទៅនឹងនីវ៉ូទឹកសមុទ្រវិញគឺថ្វីត្បិតតែអ្នកទាំងអស់គ្នាឈរនៅលើដីមែនប៉ុន្តែទីក្រុង Denver គឺមានរយៈកម្ពស់ប្រហែលជា 5,000 feet បើធៀបទៅនឹងនីវ៉ូទឹកសមុទ្រអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាស្ថិតនៅ 5,000 feet ពីនីវ៉ូទឹកសមុទ្រអញ្ចឹងយើងមកបកស្រាយនៅមូលហេតុទី2វិញបើសិនជាយើងបូករយៈកម្ពស់នៃទីតាំងលោតឆាត់គឺទីក្រុង Long Mountain នៅរដ្ឋ Colorado នៃសហរដ្ឋអាមេរិកគឺមានកម្ពស់ពីនីវ៉ូទឹកសមុទ្រប្រហែលជា 5,000 feetហើយរយៈកម្ពស់នេះបើសិនជាបូកទៅនឹងរយៈកម្ពស់ដែលគិតចាប់ពីដីទៅលើអាកាសដែលខ្ញុំលោតចេញពីលើយន្តហោះមកដែលមានរយៈកម្ពស់12700 feet គឺសរុបទាំងអស់គឺ17700 feet ឬប្រហែលជា 5.4 គីឡូម៉ែត្រដែលចំពោះរយៈកម្ពស់នេះកម្រិតអុកស៊ីសែនដែលអ្នកទាំងអស់គ្នាធ្លាប់ដកដង្ហើមនៅលើដីធ្លាប់តែមាន 20% គឺថយចុះនៅសល់ត្រឹមតែ10ទៅ 10.5% តែប៉ុណ្ណោះគឺមានន័យថាវាថយចុះពាក់កណ្ដាលចឹងហើយទើបច្បាប់គេតម្រូវឲ្យមានធុងអុកស៊ីសែនបន្ថែមនៅលើយន្តហោះចំពោះអ្នកឡើងទៅរយៈកម្ពស់ប្រហែលនឹងអរគុណច្រើនសម្រាប់ការទស្សនាហើយវីដេអូនេះមានចំណុចខុសឆ្គងផ្នែកបច្ចេកទេសសម្លេងបន្តិចបន្តួចចឹងសូមអធិស្ឋានហើយមួយវិញទៀតវីដេអូហ្នឹងប្រហែលជារឿងស្មុគស្មាញបន្តិចសម្រាប់បងប្អូនមួយចំនួនចឹងសូមខមមិននៅខាងក្រោមបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីសូមអរគុណហើយសូមជួបគ្នានៅវីដេអូក្រោយទៀត